បាទសូមគោរពជំរាបសួរដល់បងប្អូនបងប្អូនទាំងអស់ដែលកំពុងតែបាទទស្សនានៅកម្មវិធីពន្លឺសុខភាពបាទហើយកម្មវិធីពន្លឺសុខភាពនេះមានការឧបត្ថម្ភដោយក្រុមហ៊ុន EBC បាទក្រុមហ៊ុន EBC ជាក្រុមហ៊ុនដែលមានប័ណ្ណពិសោធន៍នៅក្នុងការដោះស្រាយបញ្ហាសុខភាពជាង20ឆ្នាំជាក្រុមហ៊ុនដែលមានចំណេះដឹងគ្រប់គ្រាន់ជាក្រុមហ៊ុនដែលមានផលិតផលគ្រប់គ្រាន់បាទ3ចំណុចនេះសំខាន់ណាស់ណាប័ណ្ណពិសោធន៍ចំណេះដឹងផលិតផលបាទបងប្អូនកុំភ្លេចណា3ចំណុចនេះគឺសំខាន់មែនទែនបាទអត់មិនអាចអត់មួយណាបានទេក្នុងចំណោម3ហ្នឹងត្រូវតែមានទាំង3អាហ្នឹងបានជោគជ័យណាប័ណ្ណពិសោធន៍ក៏ត្រូវមានអាចំណេះដឹងហ្នឹងក៏ត្រូវតែមានឲ្យគ្រប់ហើយអាផលិតផលហ្នឹងក៏ត្រូវមានឲ្យគ្រប់ដែរណាបើអញ្ចឹងការដោះស្រាយអត់ជោគជ័យក្រុមហ៊ុន EBC យើងមានទាំង3ប្រសិនបើបងប្អូនត្រូវការសូមតាក់ទងមកផ្ទះលេខ266ផ្លូវលេខ150ខណ្ឌក្រោយមន្ទីរពេទ្យប្រកាសសម័កចម្ងាយ250ម៉ែត្របាទតាក់ទងទូរស័ព្ទបាទលេខ012 98 11 25 015 98 11 25 088លេខ8 98 11 25បាទអញ្ចឹងយើងមាន3ប្រព័ន្ធណាលេខមួយណាក៏បានដែរ3ប្រព័ន្ធហ្នឹងអាចតំណាក់តំណងរបស់មាន Telegram ទាំងអស់បើសិនបងបងប្អូនត្រូវការបាទសូមអញ្ជើញតំណាក់តំណងបាទហើយជាទូទៅក្រុមហ៊ុន ABC យើងតែងតែផ្ដល់ចំណេះដឹងបាទចំណេះដឹងយើងធ្វើឡើងតាមរយៈប្រព័ន្ធ YouTube ដូច្នេះបងបងប្អូនចង់ចេះចង់ដឹងចូល YouTube ណាប៉ុន្តែចូលនៅក្នុង Channel របស់ក្រុមហ៊ុន ABC គឺ EBC ពន្លឺសុខភាពបាទໄວពាក្យថា EBC ពន្លឺសុខភាព EBC ហ្នឹងជាភាសាអង់គ្លេសហើយដកឃ្លាបន្តិចទៅអក្សរខ្មែរពន្លឺសុខភាពបាទចំណែក Facebook យើងមាន2បាទគឺប៉ាងលីហើអសរឡតាំងហើយមួយទៀតឈ្មោះប៉ាងយឿនចំណែក Page មាន3បាទមាន EBC ពលិសុខភាពឈ្មោះដូច YouTube ដែរហើយមួយទៀតឈ្មោះប៉ាងលីហើមួយទៀតឈ្មោះប៉ាងលីហើ EBC ណានៅក្នុងនោះមានហើយហើយទូរស័ព្ទ3ប្រព័ន្ធបាទអាចតំណាក់តំណងរបស់មួយណាក៏បានតាម Facebook តាម Page តាមទូរស័ព្ទបាទមួយណាក៏បានដែរប្រធានបទគឺថ្ងៃនេះលើកប្រធានបទតកតងទៅនឹងជំងឺធ្ងន់ធ្ងរមួយជំងឺរលាកស្រោមខួរជំងឺនឹងធ្ងន់ណាមិនធម្មតាទេបងបងប្អូនណាបាទអញ្ចឹងតស្វែងយល់ដោះស្រាយឲ្យតាន់មុននឹងចូលប្រធានបទក៏រំលឹកគំនិតគួរពិចារណាណាដើម្បីឲ្យដាស់ទឿនបងបងប្អូននឹងឲ្យបានយល់ដឹងបាទការថែទាំសុខភាពឲ្យបានល្អលុះត្រាតែលោកអ្នកមានចំណេះដឹងខាងសុខភាពនេះឯងថាដើម្បីថែទាំសុខភាពឲ្យបានល្អហ្នឹងតើមានចំណេះដឹងតើអត់ចំណេះដឹងអត់បានទេណាបាច់ថាត្រូវតែមានចំណេះដឹងណាបើអត់ចំណេះដឹងទៅថែតាណាអីតាណីណាអញ្ចឹងបាច់ថាត្រូវតែមានហើយណាអញ្ចឹងដើម្បីឲ្យមានតើតែយើងស្វែងរកចំណេះដឹងដាក់ខ្លួនណាដូចជាការមើល YouTube ហ្នឹងអញ្ចឹងណា EBC ពលិសុខភាពណាហ្នឹងគឺស្វែងរកចំណេះដឹងបាទអញ្ចឹងខ្ញុំបាទក៏ចូលទៅដល់ប្រធានបទបាទប្រធានបទថ្ងៃនេះគឺជំងឺរលាកស្រោមខួរដែលភាសាអង់គ្លេសប្រើពាក្យថា meningitis ជំងឺរលាកស្រោមខួរណាអញ្ចឹងជំងឺរលាកស្រោមខួរហ្នឹងយ៉ាងណាបងបងប្អូនអាចនឹងស្វែងយល់ជាមួយខ្ញុំបាទដែលជាតំណាងក្រុមហ៊ុន ABC ណាជំងឺរលាកស្រោមខួរជំងឺរលាកស្រោមខួរជាជំងឺរលាកនៅនឹងស្រោមខួរដែលហុំព័ទ្ធជុំវិញខួរក្បាលជំងឺប្រភេទនេះមាន
ភាពគ្រោះថ្នាក់ខ្លាំងណាមិនអាចមើលថែទាំជាបាននៅផ្ទះឬក៏ពន្យាពេលវេលាបានទេហើយត្រូវការជាបាលបន្ទាន់ឬក៏សង្គ្រោះបន្ទាន់បាទជំងឺរលាកស្រោមខួរហ្នឹងអញ្ចឹងបងបងប្អូនណាជំងឺហ្នឹងធ្ងន់ណាបាទធ្ងន់អត់មានយើងឆ្នាំខ្មែរថាអីគ្រូខ្មែរគ្រូអីឬក៏នៅផ្ទះអីអត់បានទេអាហ្នឹងធ្ងន់ណាបាទអាចគ្រោះថ្នាក់ដល់ជីវិតណាហើយអត់ពយាទេអត់ពយាពេលយូរបានទេអាហ្នឹងត្រូវតែធ្វើម៉េចគឺថាទៅមន្ទីរពេទ្យណានឹងចាំជែកជូនបងប្អូនបានជ្រាបអញ្ចឹងអញ្ចឹងជំងឺរលាកស្រោមខួរហ្នឹងគឺយើងមើលវាមានភិនភាកលក្ខណៈយ៉ាងណាបងប្អូនអាចតាមដានជាមួយខ្ញុំបាននេះឯងអញ្ចឹងស្ដាប់ឲ្យតន់ទៅថាជំងឺរលាកស្រោមខួរគឺជាជំងឺរលាកនៅនឹងស្រោមខួរណាដែលហុំព័ទ្ធជុំវិញខួរក្បាលធម្មតាខួរក្បាលយើងវាមានអាស្ទប់ស្រោមហ្នឹងដើម្បីទ្រនាប់ខួរក្បាលណាស្ទប់ស្រោមហ្នឹងគឺដើម្បីទ្រនាប់ខួរក្បាលបើមិនអញ្ចឹងទេខួរក្បាលវាប៉ះជាមួយឆ្អឹងបាទអញ្ចឹងនៅក្នុងរវាងឆ្អឹងលលាក្បាលហ្នឹងហើយនឹងខួរក្បាលហ្នឹងគឺវាមានស្រោមរបស់វាបាទហើយអាលៀកអាហ្នឹងអាលៀកស្រោមហ្នឹងណាបាទអាហ្នឹងចង់បញ្ជាក់ជូនបងប្អូនបានជ្រាបណាបាទអញ្ចឹងយើងមើលរូបគេនេះឥឡូវមើលរូបភាពនេះយើងមានស្រោមខួរក្បាលអញ្ចឹងហ្នឹងខួរក្បាលនេះអ្នកនេះស្រោមណាស្រោមខួរក្បាលគេណាបាទនឹងបងប្អូនបានជ្រាបអញ្ចឹងហើយយើងអាលៀកស្ទប់ហ្នឹងអាស្រោមហ្នឹងបើយើងមើលរូបភាពនៅខាងនេះក៏បាននេះបាទអានេះគឺអារូបភាពខាងលើនេះគេហៅថាណាស្រោមស្ទប់ខួរក្បាលស្រោមខួរហ្នឹងធម្មតាដល់ពេលមកក្រោមវាលៀកបាទលៀកវាអញ្ចឹងណាអញ្ចឹងនឹងបងប្អូនពុកអាចយល់បានហើយជឺដឹងណាឥឡូវនិយាយពីរោគសញ្ញាបាទរោគសញ្ញានៃជំងឺហ្នឹងវាតើវាមានរោគសញ្ញាលក្ខណៈរបៀបមិនខ្លះដែលបងប្អូនពុកគួរចាប់អារម្មណ៍ណាទីមួយគឺរោគសញ្ញានឹងធ្លាក់ខ្លួនឈឺបាទធ្លាក់ខ្លួនឈឺហើយក្តៅខ្លួនខ្លាំងបណ្តោយអាហ្នឹងរោគសញ្ញាទី1ប៉ុន្តែមិនមែនរោគសញ្ញាតែមួយហ្នឹងទេណាមែនថាឲ្យតែធ្លាក់ខ្លួនឈឺហើយក្តៅខ្លួនខ្លាំងទៅជារលាកស្រោមខួរមែនទេបាទន័យថាជំងឺមួយហ្នឹងវាមានរោគសញ្ញាច្រើនដែលបង្ហាញថាជំងឺហ្នឹងកើតឡើងគឺជាជំងឺរលាកស្រោមខួរហ្នឹងឯងអញ្ចឹងតើឲ្យយើងមើលសិក្សាពីរោគសញ្ញាហ្នឹងបាទអញ្ចឹងទី1រោគសញ្ញាក្តៅខ្លួនខ្លាំងណាហើយធ្លាក់ខ្លួនឈឺក្តៅខ្លួនខ្លាំងទី2ឈឺក្បាលណាឈឺក្បាលហើយឈឺក្បាលកាន់តែខ្លាំងទៅខ្លាំងទៅណែអាហ្នឹងអញ្ចឹងណាបាទឈឺក្បាលកាន់តែខ្លាំងទៅខ្លាំងទៅហ្មងដំបូងតិចស្រាលស្រាលដល់ឈឺខ្លាំងទៅខ្លាំងទៅដាក់ថ្នាំអត់បាត់ណាថ្នាំប៉ារ៉ាសេតាមុលអីដាក់មិនបាត់ធម្មតាបើយើងឈឺក្បាលផ្សេងៗដាក់បាត់អានេះអត់ទេណាហើយចេះតែកើនខ្លាំងទៅខ្លាំងទៅហើយអាហ្នឹងឈឺក្បាលអញ្ចឹងអញ្ចឹងចាប់ដើមឈឺគ្រុនហើយចាប់ដើមឈឺក្បាលខ្លាំងឃើញទេអាហ្នឹងសញ្ញាហើយបងប្អូនយល់អាសញ្ញាហ្នឹងណាបាទសំខាន់ណាស់ហ្នឹងបាទរោគសញ្ញាបន្ថែមទៀតនោះរឹងកហ្នឹងមានសភាពរឹងបបាក់បាត់បែកណាស់ដែលមានអារម្មណ៍ដូចជារឹងហ្នឹងបាទប៉ុន្តែអារឹងកផ្សេងទៀតនោះវាអត់មានឈឺក្បាលអីទេអាហ្នឹងរឿងផ្សេងណារឿងផ្សេងអានេះឈឺក្បាលអមទៅជាមួយរឹងកណាត្រូវដឹងអញ្ចឹងមិនមែនថាឲ្យតែរឹងកទៅលាកស្រងគូទាំងអស់មែនទេវាមានរោគសញ្ញាផ្សំបញ្ចូលរឿងរបស់វាណាចង់បញ្ជាក់ជូនឲ្យបានជ្រាបអញ្ចឹងបងប្អូនបាទអញ្ចឹងរឹងក
ក៏មានសភាពរឹងណារយរឹងណាបាទអាឡិកស៊ីពន្លឺបាទជំងឺហ្នឹងអាឡិកស៊ីពន្លឺបងបងប្អូនបានន័យថាត្រូវពន្លឺហ្នឹងឈឺក្បាលឥតខ្លាំងណាបើត្រូវពន្លឺឈឺក្បាលឥតខ្លាំងណាណាអាឡិកស៊ីពន្លឺហ្នឹងអត់បានទេបាទអារម្មណ៍ផ្ចង់លែងបានណាលែងឆ្លើយតបអារម្មណ៍ផ្ចង់លែងបានលែងឆ្លើយតបចង់និយាយថានៅពេលវាធ្ងន់ទៅធ្ងន់ទៅហ្នឹងគឺថាវាឈឺខ្លាំងពេកដល់ឈឺខ្លាំងពេកហ្នឹងគឺវាផ្ចង់អត់បានទេមនុស្សហ្នឹងគឺប្រឈមបញ្ហាធ្ងន់នៅវាឈឺអាឈឺក្បាលយើងធម្មតាវាមិនអីឈឺបាត់ឈឺបាត់អានេះឈឺខ្លាំងទៅរហូតទៅដល់អារម្មណ៍ហ្នឹងផ្ចង់អត់បានទេដែលយើងអាចនឹងសួរគាត់ឬក៏ទំនាក់ទំនងជាមួយគាត់គាត់អាចអត់អាចទំនាក់ទំនងជាមួយយើងវិញបានអញ្ចឹងណាបាទអានឹងចូលរកលសឡប់រកលបកាច់អីចឹងណាបាទនឹងឈឺពេកចឹងនិយាយចឹងណាឈឺពេកបាទអញ្ចឹងនេះគឺជារោគសញ្ញាដែលគួរតែបងបងប្អូនយល់ដឹងហើយចូលដល់ដំណាក់កាលមួយទៀតគឺបកាច់យកតែម្ដងបាទជំងឺរលាកស្រោមខួរនេះធ្ងន់ធ្ងរបងបងប្អូនណាធ្ងន់ធ្ងរហ្នឹងគឺជំងឺហ្នឹងកាលពីមុនពីមុនមកជំនន់ដើមមកគឺថាតែឈឺហើយស្លាប់ហើយហើយពិបាកវេទនាណាពិបាកវេទនាមានន័យថាវាឈឺក្បាលពេកហ្នឹងជំនន់មុនមានអីទៅព្យាបាលអត់ទេតែឥឡូវទំនើបវាអត់អីទេឲ្យតែយើងព្យាបាលតាន់មិនចោលទេបាទជំនន់មុនកាលពី50ឆ្នាំមុនអីណា60 70ឆ្នាំមុនអីអានឹងយ៉ាប់ហើយពិបាកបាទក្នុងការព្យាបាលនៅស្រុកខ្មែរយើងបាទអញ្ចឹងគឺរោគសញ្ញាមួយទៀតបកាច់ណាឈឺក្បាលរហូតដល់បកាច់ណារហូតដល់ញាក់ណារហូតដល់ញាក់រហូតដល់បកាច់ហ្នឹងនឹងរោគសញ្ញាអញ្ចឹងបាទឡើងកន្ទួលមិនបាក់ណាក៏មានឡើងកន្ទួលដែរណាជាពិសេសក្មេងៗហ្នឹងអាហ្នឹងអញ្ចឹងដែរឡើងកន្ទួលអញ្ចឹងបាទកន្ទួលអត់បាក់ណាបាទអញ្ចឹងនឹងរោគសញ្ញាខ្លះខ្លះដែលបងបងប្អូនគួរយល់អញ្ចឹងបងបងប្អូនយល់ទៅរោគសញ្ញានៃជំងឺរលាកស្រោមខួរហ្នឹងគឺអញ្ចឹងណាធ្លាក់ខ្លួនឈឺក្តៅខ្លួនខ្លាំងយកតែម្ដងណាហើយបន្ទាប់មកឈឺក្បាលខ្លាំងទៅខ្លាំងទៅណាឈឺក្បាលរហូតដល់បាទហើយឈឺក្បាលខ្លាំងរហូតដល់បកាច់ទៅណាបាទហើយករឹងណាកមានសភាពរឹងហ្នឹងពិបាកហើយអាឡិកស៊ីបលឺហើយអារម្មណ៍ហ្នឹងចង់លែងបានលែងឆ្លើយតបបាទដោយថាគាត់ឈឺពេកអីចឹងទៅអ្នកជំងឺហ្នឹងអញ្ចឹងគាត់អត់អាចឆ្លើយផ្ចង់អារម្មណ៍នឹងណោបានដូចមនុស្សធម្មតាទេបាទហើយរោគដល់បកាច់ទៀតក៏មានបាទឈឺខ្លាំងពេកហ្នឹងរោគដល់បកាច់ហ្នឹងក៏មានហើយឡើងទទួលមិនបាត់ណាឡើងទទួលមិនបាត់ណាអញ្ចឹងនេះជារោគសញ្ញាខ្លះខ្លះដែលបងបងប្អូនគួរតែស្វែងយល់តកតងទៅជាជំងឺរលាកស្រោមខួរណាបាទអញ្ចឹងយើងពិនិត្យមើលដឹងខ្លួនយើងទៅថាតើយើងមានរោគសញ្ញាអញ្ចឹងឬយ៉ាងណាហើយជាពិសេសតើឈឺក្បាលអីហ្នឹងយើងគួរតែយល់អាហ្នឹងដែរព្រោះវាមានមួយក្នុងចំណោមជំងឺឈឺក្បាលមានអាលាកស្រោមខួរហ្នឹងបង្ហាញនៅក្នុងនឹងរួចស្រេចហ្នឹងប៉ុន្តែវាមានរោគសញ្ញាបន្ថែមលើហ្នឹងមិនមែនឲ្យតែឈឺក្បាលសុទ្ធអាលាកស្រោមខួរមែនទេណាអញ្ចឹងអាចយល់បានហើយបងបងប្អូនមូលហេតុកើតជំងឺរលាកស្រោមខួរណាឥឡូវសំដួលសួរថាម៉េចបានកើតអាជំងឺហ្នឹងឥឡូវយើងមើលទៅជំងឺរលាកស្រោមខួរជាទូទៅបង្កឡើងដោយវីរុសនិងបាក់តេរីជំងឺរលាកស្រោមខួរដែលបង្កឡើងដោយវីរុសមានច្រើនបំផុតហើយជាជំងឺមានភាពគ្រោះថ្នាក់តិចប៉ុន្តែ
រលាកស្រោមគោបង្កឡើងដោយបាក់តេរីដែលជាជំងឺកម្រមានភាពគ្រោះថ្នាក់ខ្ពស់ណាស់បើព្យាបាលមិនទាន់ពេលវេលាបាទអញ្ចឹងជំងឺនេះបើនិយាយរួមទៅថាបង្កឡើងដោយពួកមេរោគមេរោគហ្នឹងវាមានតែពីរទេវាមានមេរោគគឺវីរុសហើយនិងមេរោគបាក់តេរីឃើញទេវាមានពីរហ្នឹងដែលវាចូលក្នុងខ្លួនយើងហើយវារត់ទៅតាមឈាមធម្មតាឈាមវារត់គ្រប់កន្លែងពេលវារត់ទៅតាមឈាមហើយវាទៅតោងជាប់ណាកន្លែងដែលស្ទាប់គូក្បាលហ្នឹងហើយបកឲ្យរលាកអីម្ដងតិចណាគ្រាន់ថាការរលាកហ្នឹងវាដោយវីរុសណាដោយវីរុសហើយនឹងមានច្រើនរលាកដោយបាក់តេរីហ្នឹងមានមិនច្រើននេះតិចបំផុតបាទប៉ុន្តែរលាកដោយវីរុសនេះគឺឈឺក្បាលរលាកស្រោមគូដែរក៏ប៉ុន្តែมันជាការលំបាកអីទេมันគ្រោះថ្នាក់អីទេយើងព្យាបាលទៅវាជាអញ្ចឹងណាប៉ុន្តែបើសិនរលាកដោយបាក់តេរីអានឹងគឺធ្ងន់ធ្ងរណាធ្ងន់ធ្ងរណាបងប្អូនណាបាទអញ្ចឹងហើយបានប៉ុន្តែកម្រររលាកដោយបាក់តេរីនឹងច្រើនតែបាក់តេរីរបេងទៀតបាទអញ្ចឹងហើយអ្នកកើតជំងឺរបេងហ្នឹងក៏ប្រឈមនឹងកើតជំងឺរលាកស្រោមខួរនឹងដែរប៉ុន្តែគាត់ថាវាភាគរយតិចណាណាហើយនឹងកើតជំងឺរបេងឆ្អឹងណារបេងសួតមានរបេងសួតរបេងគូក្បាលអ្នករបេងគូក្បាលហ្នឹងគឺនិយាយទៅដល់បាក់តេរីហ្នឹងណាព្រោះធម្មតាជំងឺរបេងវាបង្កដោយបាក់តេរីប៉ុន្តែបាក់តេរីហ្នឹងក៏អាចជ្រៀតចូលទៅកាន់ស្ទប់គូក្បាលហ្នឹងដែរស្រោមគូហ្នឹងដែរណាគាត់ថាវាកម្រប៉ុន្តែបើដោយវីរុសបាក់វីរុសផ្សេងផ្សេងវីរុសផ្ដាសាយវីរុសស្អីស្អីអញ្ចឹងណាបាទហ្នឹងគឺមានអាចកើតរលាកស្រោមគូហ្នឹងគាត់ថាវាមិនជាចោតធ្ងន់អាចប្រើថ្នាំប្រើអីទៅវាឆាប់ឈាបាទអញ្ចឹងជំងឺរលាកស្រោមគូជាទូទៅបង្កឡើងដោយវីរុសនិងបាក់តេរីជំងឺរលាកខួរក្បាលរលាកស្រោមគូដែលបង្កឡើងដោយវីរុសមានច្រើនបំផុតហើយជាជំងឺមានសភាពគ្រោះថ្នាក់តិចប៉ុន្តែរលាកស្រោមគូបង្កឡើងដោយបាក់តេរីជាជំងឺកម្រមានសភាពគ្រោះថ្នាក់ខ្ពស់ណាស់បើព្យាបាលមិនទាន់ពេលវេលាបាទហ្នឹងអញ្ចឹងជាទូទៅបងប្អូនអាចនឹងយល់ហើយថាបើសិនរលាកដោយបាក់តេរីធ្ងន់អាហ្នឹងធ្ងន់ណាប៉ុន្តែទាំងពីរហ្នឹងរលាកស្រោមគូទាំងអស់បាទអញ្ចឹងនឹងអាចសម្គាល់បានអញ្ចឹងបងប្អូនណាបាទហើយរលាកស្រោមគូដោយបាក់តេរីដូចខ្ញុំបានលើកឡើងអញ្ចឹងថាច្រើនតែបាក់តេរីកើតចេញពីជំងឺរបេងបាទបាក់តេរីកើតចេញពីជំងឺរបេងណាដែលវាជ្រៀតទៅដល់នៅស្ទប់គូក្បាលបកកការរលាកគាត់ថាវាកម្រតែវាធ្ងន់អាចគួរថ្នាក់ដល់ជីវិតភ្លាមហ្នឹងណាអញ្ចឹងហ្នឹងពយល់ជូនបងប្អូនបានជ្រាបអញ្ចឹងបាទតើជំងឺរលាកស្រោមគូឆ្លងដែរទេនេះឥឡូវចូលដល់ចំណុចហ្នឹងតើជំងឺរលាកស្រោមគូឆ្លងដែរទេជំងឺរលាកស្រោមគូអាចឆ្លងបានណែអាចឆ្លងដោយសារតែជំងឺនេះបង្កឡើងដោយវីរុសឬបាក់តេរីឃើញទេធម្មតាកាលណាវាបង្កកើតឡើងដោយវីរុសនិងបាក់តេរីអាចឆ្លងហើយគ្រាន់តែថាការឆ្លងហ្នឹងវាមានសភាពខ្ពស់ឬទាបវាអាស្រ័យទៅលើមនុស្សម្នាក់ដែលថែទាំសុខភាពបានប៉ុណ្ណាអញ្ចឹងណាប៉ុន្តែបើយើងនិយាយថាឆ្លងអាចឆ្លងការឆ្លងអាចតាមរយៈដំណក់ទឹកស្លេះណាឬក៏សំបោរឬក៏កណ្ដាស់ដែលអ្នកជំងឺមានឃើញទេណាអានឹងការឆ្លងអញ្ចឹងបងប្អូនគួរយល់ដែរណា
គូយល់ដែរហ្នឹងដើម្បីយើងការពារពាក់ម៉ាស់ពាក់អីចឹងទៅបើយើងទៅមើលអ្នកជំងឺដែលរលាកស្រោមខួរហ្នឹងគឺថាព្រោះគាត់ប្រកាសជាកើតឡើងដោយវីរុសឬបាក់តេរីហើយអញ្ចឹងអាការកណ្ដាស់អាទឹកសំបោរឬក៏ស្លេះឬក៏ឧបករណ៍ប្រើប្រាស់របស់គាត់ហ្នឹងអាចឆ្លងមកយើងបានគ្រាន់តែថាវាកម្រនៅវាកម្រវាឆ្លងមកជួនកាលក៏វាមិនទៅរលាកស្រោមខួរដែរជួនកាលវាទៅជារលាកអីផ្សេងប្រដាសាយឬក៏រលាកសួតអីចឹងណាបាទវាច្រើនទៅអញ្ចឹងបើថាទៅរលាកស្រោមខួរទៀតនោះគឺថាវាអាចដែរមិនអត់ទៅភាគភាគរយតិចបាទភាគរយតិចអានឹងចាំអញ្ចឹងទៅតែបើយើងនិយាយសួរឆ្លងឯងអាចនឹងអាចឆ្លងលើកលែងឲ្យជំងឺដុះសាច់ខួរក្បាលអីអត់ឆ្លងទេណាព្រោះអានឹងកើតដោយសារទៅវាដុះសាច់ខ្លួនឯងបាទនេះអត់ទេកើតឡើងដោយវីរុសបាក់តេរីអញ្ចឹងជំងឺរលាកស្រោមខួរអាចឆ្លងបានដោយសារតែជំងឺនេះបង្កឡើងដោយវីរុសឬបាក់តេរីការឆ្លងអាចតាមរយៈដំណក់ទឹកស្លេះឬក៏សំបោរឬក៏ដាច់ដែលអ្នកជំងឺមានការស្និទ្ធស្នាលឬការរស់នៅជាមួយគ្នារយៈពេលយូរប្រើប្រាស់ឧបករណ៍ជាមួយគ្នាអាចឆ្លងមេរោគបានឃើញទេបាទនឹងអញ្ចឹងណាបងបងប្អូនគាត់តែឆ្លងទៅនឹងឆ្លងហើយយើងកើតជំងឺរលាកប៉ុន្តែវាអាចរលាកសួតរលាកពងកអីចឹងណាបើថាទៅរលាកស្រោមគួរដែរអានោះក៏វាមានដែរវាអាចដែរប៉ុន្តែវាតិចបើវាមិនច្រើនបាទបាទតាមរយៈការកដាស់ចឹងបងប្អូនណាកដាស់ធម្មតាមនុស្សដែរក្អកកដាស់វាសិតតែចេញអាដំណក់ទឹកតូចតូចហ្នឹងហើយនៅក្នុងមាត់យើងមានស្លេស្មានសំបោរមានទឹកមាត់អញ្ចឹងដំណក់ទឹកនឹងឯងដែលវាផ្ទុកទៅដោយបាក់តេរីឬក៏មេរោគបាទផ្ទុកទៅដោយបាក់តេរីឬមេរោគអញ្ចឹងកាលណាយើងមានបាក់តេរីមេរោគហ្នឹងចូលទៅកាន់ខ្លួនអ្នកផ្សេងអ្នកនឹងឆ្លងដែរបាទតើមានលក្ខណៈយ៉ាងណានៅពេលដែលអ្នកជំងឺរលាកស្រោមខួរនៅពេលដែលអ្នកកើតជំងឺរលាកស្រោមខួរបាទន័យថាយើងពេលដែលចាប់ដើមកើតហ្នឹងមានលក្ខណៈបែបម៉េចបាទជំងឺរលាកស្រោមខួរជាជំងឺរលាកភ្នាសស្រទាប់ភ្នាសស្រោមខួរនិងភ្នាសប្រព័ន្ធប្រសាទឃើញទេនៅពេលដែលភ្នាសស្រោមខួរចាប់ដើមរលាកវាចាប់ដើមហើមនិងសង្កត់ទៅលើខួរក្បាលហើយប្រព័ន្ធប្រសាទខួរក្បាលខួរឆ្អឹងកងខ្នងដែលអាចគ្រោះថ្នាក់ដល់ជីវិតបានព្រោះអាហ្នឹងនៅពេលដែលរលាកវាហើមហើយបាទវាហើមហើយដល់ហើមទៅវាសង្កត់បាទវាសង្កត់សង្កត់ទៅលើអាគូក្បាលហ្នឹងធម្មតាស្ទាប់ហ្នឹងវាស្ដើងអញ្ចឹងទៅណាស្ទាប់គូក្បាលហ្នឹងអាស្រោមគូហ្នឹងវាស្ដើងដល់ពេលវាលាកហ្នឹងវាហើមដល់ហើមទៅវាស្កត់បាទវាស្កត់ទៅលើអាស្ទាប់គូក្បាលអញ្ចឹងនាំឲ្យមនុស្សនេះឈឺក្បាលហើយហើយវាកាន់តែហើមទៅហើមទៅអញ្ចឹងណាបាទឈឺក្បាលឈឺនេះរហូតមកដល់ប្រព័ន្ធប្រសាទខួរឆ្អឹងកងខ្នងនេះដោយសារវាមានទំនាក់ទំនងគ្នារវាងឆ្អឹងកងប្រព័ន្ធប្រសាទកដាលហ្នឹងទៅកាន់គូក្បាលហ្នឹងវាតែកគ្នាដូច្នេះនៅពេលវាហើមវាសកត់តែសកត់នាំមកឈឺហើយហ្នឹងជាមានលក្ខណៈអញ្ចឹងណាបាទមិនថារលាកស្រោមខួរទេទោះបីរលាកអីផ្សេងក៏វាហើមដែរចាំបញ្យលជូនអញ្ចឹងណាបាទហ្នឹងបងបងប្អូនគួរយល់ឥឡូវចូលទៅដល់ថាតើព្យាបាលរបៀបម៉េចជំងឺហ្នឹងបាទឥឡូវយើងមើលការព្យាបាលការព្យាបាលយើងដឹងហើយថាជំងឺវាបង្កឡើងដោយវីរុសឬក៏បង្កឡើងដោយបាក់តេរី
បាទប៉ុន្តែសំណួរសួរទៀតថាចុះយើងដឹងថាបកឡើងដោយវីរុសបកឡើងដោយបាក់តេរីនឹងរបៀបណាអានេះខ្ញុំអត់ដាក់បញ្ចូលក្នុងហ្នឹងអានេះគេមើលអានឹងគេត្រូវផលិតមើលឈាមមើលអីទៀតដើម្បីស្វែងរកបើសិនតែបកឡើងដោយបាក់តេរីវាធ្ងន់អញ្ចឹងកោសិកាឈាមសវាកើនច្រើនបាទព្រោះកោសិកាឈាមសសម្រាប់ទុកជាមួយមេរោគណាអញ្ចឹងវាកំណើនច្រើនណាចំណែកប្រូតេអ៊ីនហើយជាតិស្ករធ្លាក់វាធ្លាក់ខ្លាំងធ្លាក់ប្រូតេអ៊ីនធ្លាក់ជាតិស្ករបាទតែកោសិកាឈាមសកើនច្រើនអាហ្នឹងលាកស្រង់ខួរដោយបាក់តេរីតែបើសិនលាកស្រង់ខួរដោយវីរុសវាអត់សូវឡើងទេណាហើយការធ្លាក់ប្រូតេអ៊ីនការធ្លាក់ជាតិស្ករក៏អត់សូវដែរណាព្រោះនោះវាកម្រិតស្រាលជាងអានេះកម្រិតធ្ងន់នឹងចង់បញ្ជាក់កន្លែងនឹងថែមទៀតណាប៉ុន្តែដំណោះស្រាយហ្នឹងគឺដូចគ្នាអញ្ចឹងគឺដាច់ខាតត្រូវតែប្រើថ្នាំការប្រើថ្នាំនេះដើម្បីអីដើម្បីសម្លាប់ពពួកបាក់តេរីឬក៏វីរុសហ្នឹងណាវីរុសបើទោះបីថាវាមិនស្លាប់ក៏ដោយក៏ប៉ុន្តែវាបង្អន់វីរុសខ្លះវាអត់ស្លាប់ទេណាបាទតែប៉ុន្តែវាអសកម្មវាអាចធ្វើឲ្យបានដែរអញ្ចឹងដាច់ខាតគេត្រូវទៅមន្ទីរពេទ្យហើយណែដើម្បីជួងកៅគេអាចនឹងប្រើថ្នាំលេបណែពេលខ្លះមិនចាំមិនត្រូវថ្នាំលេបដាក់សរោមណែប្រើថ្នាំឲ្យចាក់ថ្នាំចូលក្នុងសរោមដើម្បីបង្ហូរចូលទៅកាន់គូក្បាលនោះណែឲ្យថ្នាំនឹងវាប្រឆាំងទៅនឹងបាក់តេរីនឹងបាទនឹងចង់បញ្យលជូនអញ្ចឹងណាអញ្ចឹងនិយាយរួមថាជំងឺនេះសង្គ្រោះមិនទាន់ចឹងដាច់ខាតទៅចូលពេទ្យណែទៅចូលពេទ្យបាទបាទហើយមួយទៀតគឺយើងត្រូវការប្រើផលិតផលបាទត្រូវការប្រើផលិតផលប្រើថ្នាំនឹងហើយអត់ទាន់គ្រប់គ្រាន់ទេត្រូវការប្រើផលិតផលហេតុអីបាទយើងត្រូវការប្រើផលិតផលដើម្បីបង្កើនកម្លាំងសាសព្រោះកាលណាលៀកវាត្រូវការផ្សះអញ្ចឹងការផ្សះមួយចំណែកធំនឹងគឺរាងកាយជាអ្នកផ្សះដូច្នេះការប្រើប្រាស់ផលិតផលនេះគឺចាំបាច់ណាស់ចាំបាច់ណាដើម្បីបង្កើនការផ្សះកន្លែងរលាកនឹងអាថ្នាំនឹងវាទៅសម្លាប់បាក់តេរីវាទៅគ្រប់គ្រងបាក់តេរីកុំឲ្យបកកការលាកតទៀតប៉ុន្តែអាលាកកន្លងមកនឹងរាងកាយយើងអ្នកធ្វើណាដល់រាងកាយយើងអ្នកធ្វើដូច្នេះរាងកាយយើងត្រូវកាត់ខ្លាំងត្រូវកាត់ខ្លាំងអញ្ចឹងដើម្បីរាងកាយខ្លាំងតើប្រើផលិតផលអស់ហ្នឹងមានស្ពីរូលីណាម៉ាកាមានទឹកក្លរ៉ូហ្វីលមានវីតាមីន C ណាអ៊ីស្ទើស៊ីហ្នឹងហើយទឹកដោះគោដំពូងជាពិសេសអុកស៊ីហ្សែនទឹកដំណក់អុកស៊ីហ្សែនអត់ចោលបានដាច់ខាតមូលហេតុអីបានចឹងទឹកដំណក់អុកស៊ីហ្សែនគឺចាំបាច់ហ៎បងបងប្អូនរលាកស្រោមខួរនេះវាជាទូទៅដូចខ្ញុំបានលើកឡើងចឹងដោយបកកឡើងដោយបាក់តេរីបកកឡើងដោយវីរុសហើយបាក់តេរីហើយវីរុសអស់ហ្នឹងគេហៅថាពពួកមេរោគដែលមិនត្រូវការអុកស៊ីហ្សែនដែលមិនត្រូវការអុកស៊ីហ្សែនអញ្ចឹងនៅពេលដែលវាចូលទៅដល់កន្លែងខ្លួនយើងក្នុងគូក្បាលយើងទីតាំងហ្នឹងគឺថាអត់សូវសម្បូរទៅដោយអុកស៊ីហ្សែនអានឹងមេរោគនឹងវាធ្វើទុកខ្លាំងណាវាបកបញ្ហាខ្លាំងតែបើយើងបានផ្ដល់អុកស៊ីហ្សែនបាទឲ្យគ្រប់គ្រាន់ទៅកាន់រាងកាយនិងទៅកាន់គូក្បាលណាវាធ្វើឲ្យមេរោគនឹងអត់អាចបកការរលាកបានតទៀតទេណាយ៉ាងហោចណាស់ក៏វាធ្វើឲ្យអសកម្មទៅដល់ពពួកវីរុសអស់នឹងដែរពពួកអាវីរុសអាបាក់តេរីអស់នឹងសុទ្ធតែអត់ត្រូវការអុកស៊ីហ្សែនទេណាបើសិនណាទីតាំងណាមានអុកស៊ីហ្សែនច្រើនវាអត់បកការរលាកបានទេហ្នឹងអញ្ចឹងហើយបានដំណក់ទឹកអុកស៊ីហ្សែននេះគឺចាំបាច់ហ៎បងបងប្អូនណាចាំបាច់បំផុតបាទហើយខ្ញុំបាទក៏មានបទពិសោធន៍ក្នុងការព្យាបាលជំងឺរលាកស្រោមខួរហ្នឹងដោយប្រើប្រាស់អុកស៊ីហ្សែនជោគជ័យ
បាទដូចជាកន្លងមកមានក្មេងនៅពេទ្យគន្ធបុប្ផាអាយុខ្ទង់ប្រហែល8 9ឆ្នាំឈឺក្បាលអត់បាត់ទេបាទឈឺក្បាលខ្លាំងណែឈឺចឹងទៅក៏បាត់ហើយឈឺទៀតហើយចេះតែឈឺអត់ឈប់អត់ឈរអីខាងមន្ទីរពេទ្យទៅរកមកឃើញថាមូលហេតុអីហើយខ្ញុំក៏ទៅមើលក្មួយហើយក៏ឃើញចឹងបាទនៅឃើញថាអូជំងឺនេះអាចតាក់ទងទៅនឹងជំងឺរលាកស្រោមខួរដែលបកកឡើងដោយវីរុសហើយពួកភេទច្រើនក្មេងៗច្រើនចឹងណាហើយដំណក់ទឹកអុកស៊ីសែនរបស់ខ្ញុំបាទប្រើខ្លួនឯងផ្ទាល់នៅសល់កន្លះដបហ្នឹងឲ្យប្រើឲ្យប្រាក់បាត់ដូចបេះចោលបាទផឹកតែ2 3ដងបាត់ដូចបេះចោលណាលែងឈឺទៅណាចឹងអីនេះគឺជាចំណុចមួយដែលយើងអាចនិយាយបានថាដំណក់ទឹកអុកស៊ីសែនគឺអត់ចោលបានតែខាតសម្រាប់ជំងឺរលាកស្រោមខួរនឹងឯងណាចឹងហើយនឹងបងប្អូនបងប្អូនគួរតែយល់ដឹងណាគួរយល់ដឹងបាទហើយចំពោះមនុស្សចាស់វិញក៏យើងអាចដោះស្រាយបានដែរដោយប្រើផលិតផលដែរប៉ុន្តែការប្រើឱសថដើម្បីបំបាត់ការចុកចាប់ឈឺចាប់ណែប្រក្រាបពពួកវីរុសបាក់តេរីអីអានោះគឺដាច់ខាតត្រូវតែប្រើហើយពពួកអង់ទីប្រយោទិកហ្នឹងណាចាំបាច់ត្រូវប្រើប៉ុន្តែផលិតផលអស់នេះត្រូវប្រើជាមួយណាអានោះសូមបញ្ជាក់ជូនតំណឹងណាបាទសូមបញ្ជាក់ជូនតំណឹងអញ្ចឹងហើយបងប្អូនយល់ពីជំងឺហ្នឹងឲ្យច្បាស់ហើយយើងត្រូវដោះស្រាយណែការដោះស្រាយដូចបានលើកឡើងអញ្ចឹងដំណក់អុកពីទឹកអុកស៊ីសែននេះយើងប្រើដើម្បីទៅឲ្យអសកម្មទៅដល់វីរុសអស់ហ្នឹងព្រោះវីរុសអស់ហ្នឹងវាអត់ត្រូវការអុកស៊ីសែនទេណែបើកាន់តែអុកស៊ីសែនកាន់តែខ្វះវាបកកែកាន់តែខ្លាំងតែបើកន្លែងហ្នឹងមានអុកស៊ីសែនកាន់តែច្រើនវាលែងបកកែហើយអាវីរុសអស់ហ្នឹងណាបាទហ្នឹងគេហៅថា anaerobic virusណាឬក៏ bacteria ពពួកវីរុសឬក៏ពពួកបាក់តេរីដែលមិនត្រូវការអុកស៊ីសែននៅគេថាអញ្ចឹងណាបាទហើយផលិតផលផ្សេងៗទៀតដល់ត្រូវប្រើដើម្បីបង្កើនការផ្សះបាទការប្រើ spirulina maca ការប្រើទឹក chlorophyll ecstasy អីហ្នឹងគឺក្នុងបំណងឲ្យរាងកាយហ្នឹងបង្កើនការផ្សះហើយនឹងពង្រឹងប្រព័ន្ធការពារហ្នឹងឲ្យខ្លាំងណាកាលណាប្រព័ន្ធការពារខ្លាំងរាងកាយមានកម្លាំងផ្សះខ្លាំងជំងឺនឹងវាឆាប់ឈឺគេនេះគេប្រកបផ្សំអញ្ចឹងបងប្អូនណាបាទអញ្ចឹងខ្ញុំបាទសូមពន្យល់ប៉ុណ្ណឹងហើយបងប្អូនមានជំងឺណារលាកស្រោមខួរបងប្អូនមិត្តភ័ក្តិអីទោះបីថាកំពុងស្នាក់នៅមន្ទីរពេទ្យអីក៏ដោយអាចយកទៅឲ្យគាត់ប្រើតាមធម្មតាអត់មានប្រឆាំងជាមួយអសត់ទេបាទអញ្ចឹងអាចតំណាក់តំណងមកប្រសិនបងប្អូនត្រូវការណាអាចតំណាក់តំណងមកកាន់ក្រុមហ៊ុន DBC លេខទូរស័ព្ទគឺមាន3ប្រព័ន្ធហ្នឹងណាហើយកុំភ្លេចចង់ចេះចង់ដឹងណាចូលមើល YouTube ហើយបានទស្សនាហើយកុំភ្លេចជួយ Share តគ្នាផងដើម្បីឲ្យបងប្អូនប្រពន្ធដទៃគាត់ចេះគាត់ដឹងដែរព្រោះពេលខ្លះគាត់មិនដឹងស្វែងរកដំណោះស្រាយនៅឯណាបើវាគ្មានអ្នកផ្ដល់យោបល់គ្មានអ្នកឲ្យគំនិតណាហើយពេលខ្លះការយល់ដឹងស្វែងរកនៅក្នុង YouTube អីមិនសូវបានដឹងដែរហ្នឹងពេលខ្លះណែដល់អញ្ចឹងជួយ share តគ្នាណាបាទអញ្ចឹងសូមអរគុណសម្រាប់ប្រធានបទមួយនេះហើយសូមអរគុណច្រើនជួយ share ផងបាទជម្រាបលាជួបគ្នានៅប្រធានបទក្រោយៗទៀតបាទ